បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានជាចំណេះដឹងក៏ដូចជាបទពិសោធន៍ក្នុងការរស់នៅក៏ដូចជាការធ្វើការនៅប្រទេសកូរ៉េចង់ចែករំលែកទៅដល់បងប្អូនដែលត្រៀមមកប្រទេសកូរ៉េក៏ដូចជាបងប្អូនដែលចង់មកប្រទេសកូរ៉េហើយវីដេអូនេះខ្ញុំធ្វើសំខាន់សម្រាប់ជាពិសេសសម្រាប់ទៅដល់បងប្អូនដែលត្រៀមមកកូរ៉េនិងបងប្អូនដែលចង់មកប្រទេសកូរ៉េហើយនេះគឺជាបទពិសោធន៍របស់ខ្ញុំដែលបានឆ្លងកាត់បទពិសោធន៍ពិតៗពីការរស់នៅនិងការធ្វើការងារបាទហើយចំពោះបទពិសោធន៍ក៏ដូចជាចំណេះដឹងនេះគឺខ្ញុំសង្ខេបមក4-5ចំណុចដើម្បីឲ្យបងប្អូនត្រៀមនៅពេលមកដល់ប្រទេសកូរ៉េបានដឹងខ្លះខ្លះបាទហើយនឹងហើយកុំឲ្យខាតពេលយូរខ្ញុំសូមចូលទៅដល់ចំណុចទាំង5ចំណុចនោះថាតើប្រាំចំណុចនោះវាមានបទពិសោធន៍អ្វីខ្លះដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនបាទតែមុននឹងចូលទៅដល់5ចំណុចនោះសូមបងប្អូនបើសិនជាពេញចិត្តនៅវីដេអូនេះសូមបងប្អូនមេត្តាជួយចុច Subscribe ម្នាក់មួយផងហើយដាក់រូបកណ្ដឹងហើយបើអាចជួយ Share បានក៏កាន់តែល្អបាទដូច្នេះយើងចូលមកចំណុចទាំង5ដែលខ្ញុំលើកមកចែករំលែកទៅដល់បងប្អូនបាទដូចតទៅសម្រាប់បងប្អូនដែលត្រៀមមកប្រទេសកូរ៉េនិងបងប្អូនដែលចង់មកប្រទេសកូរ៉េចំណុចទី1ការគោរពឬការគួរសមជាការពិតណាស់នៅមិនថានៅក្នុងប្រទេសកូរ៉េឬក៏ប្រទេសខ្មែរយើងទេជាងការគោរពការគួរសមការចេះឱនលំទោនចំពោះការចេះឱនលំទោនចំពោះចាស់ទុំចាស់ព្រឹទ្ធាចារ្យឯហ្នឹងគឺល្អគឺជនជាតិកូរ៉េក៏ដូចខ្មែរយើងដែរគឺស្រឡាញ់អ្នកតែមានការគោរពមានការគួរសមអញ្ចឹងបងប្អូនមកដល់ប្រទេសកូរ៉េដំបូងមកដល់រោងចក្រដំបូងអញ្ចឹងបងប្អូនតែមានការគ្រប់ការគូសំបងប្អូនប្រកាសជាបានរៀននៅការគ្រប់ទំនៀមទម្លាប់ខ្លះៗដែលបងប្អូនបានរៀនសម្រាប់បងប្អូនដែលត្រៀមមកប្រទេសកូរ៉េបងប្អូននៅខ្លះៗអញ្ចឹងវីដេអូកន្លែងនេះដែរគឺខ្ញុំចង់បញ្ជាក់ថាចំពោះការគ្រប់នេះដែរគឺមួយថ្ងៃយើងគោរពមួយដងបាទយើងគោរពមួយដងល្អបំផុតហើយនេះគឺជាជំនឿក្រៃដែលបានប្រាប់មកខ្ញុំផ្ទាល់ថាក្នុងមួយថ្ងៃគឺយើងគោរពម្ដងគឺល្អបំផុតជាការគោរពដល់ល្អបំផុតជាការគួរសមបំផុតក្នុងមួយថ្ងៃហើយបងប្អូនត្រូវចាំថាពេលយើងមកដល់ទីក្រៃមកដល់រោងចក្របងប្អូនឃើញជនជាតិកូរ៉េ
នៅក្នុងរោងចក្រយើងថ្ងៃដែលយើងចូលធ្វើការដំបូងបងប្អូនគោរពទៅគួសមទៅគឺឃើញពួកគាត់គោរពតែគឺល្អសម្រាប់យើងហើយការគោរពនេះផងដែរក៏វាអាចធ្វើឲ្យយើងខ្លាចទៅជាពលករគំរូនៅថ្ងៃខាងមុខបើសិនជាបងប្អូនចង់រស់នៅប្រទេសកូរ៉េលើសពី5ឆ្នាំបាទចឹងបានន័យថាលើពី5ឆ្នាំហើយថាយើងចាប់មកណាត់យើងមកមកណាត់ទៀតបាទហើយបើសិនជាបងប្អូនចង់នៅតែមកណាត់ទេក៏អានឹងជាការសម្រេចចិត្តរបស់បងប្អូនប៉ុន្តែចំពោះការគ្រប់នេះវាសមជាឲ្យឃើញពីចំពោះខ្លួនយើងផ្ទាល់បណ្ដោយថាយើងបង្ហាញពីចរិតមារយាទចរិយាមារយាទរបស់យើងការគួសមរបស់យើងអញ្ចឹងនៅពេលដែលយើងចេះគោរពតាចេះគោរពចាស់ទុំគឺល្អសម្រាប់ខ្លួនយើងក៏ដូចជាប្រទេសជាតិរបស់យើងនេះចំណុចទី1ការគោរពឬការគួសមបាទចូលដល់ចំណុចទី2បាទចំណុចទី2នេះដែរគឺប្រឹងប្រែងធ្វើការងារក៏ដូចជាលះបង់ពេលវេលាផ្ទាល់ខ្លួនបាទចំណុចនេះគឺជាចំណុចមួយដែលសំខាន់បាទធម្មតាទេជនជាតិកូរ៉េតកាយកូរ៉េមេកាកូរ៉េជនជាតិកូរ៉េក៏ដោយនៅពេលដែលយកពលករមកគឺគេចង់ឲ្យពលករទាំងអស់នោះចេះនៅការងារបានលឿនហើយជនជាតិកូរ៉េគឺគេចូលចិត្តអ្នកធ្វើការរហ័សរហួនឆ្លាតវៃបាទបែបនេះហើយអញ្ចឹងបងប្អូននៅពេលមកដល់ប្រទេសកូរ៉េដំបូងអ្វីដែលបងប្អូនត្រូវជួបនោះគឺភាសានៃការនិយាយស្ដីគឺប្រកបណាបងប្អូនមកដល់គឺពិបាកក្នុងការស្ដាប់បើសិនជាបងប្អូនមិនធ្លាប់បាននៅចិត្តនៅនិយាយផ្ទាល់ជួបជាមួយជនជាតិកូរ៉េនិយាយផ្ទាល់ជាមួយជនជាតិកូរ៉េទេគឺការស្ដាប់គឺរៀងពិបាកតែបើសិនយើងបានរស់នៅជាមួយជនជាតិកូរ៉េយើងអាចនិយាយជាមួយជនជាតិកូរ៉េជាងការស្ដាប់របស់យើងគឺភាសាតែបើសិនយើងត្រឹមយើងរៀនធម្មតាយើងសន្និនៅខ្មែរយើងរៀនធម្មតាទោះជាយើងរៀនខ្លាំងគ្រាន់ថាការស្ដាប់នេះគឺពិបាកអញ្ចឹងហើយកន្លែងចំណុចនេះគឺបងប្អូនត្រូវបើសិនជាមកធ្វើការកន្លែងក្នុងចាក់ដំបូងចឹងគេណែនាំចឹងការងារដែលពិបាកគេឲ្យយើងធ្វើទេគេឲ្យយើងធ្វើការងារណាដែលស្រួលដែលมันមានគុណធម៌គឺគេឲ្យយើងធ្វើហើយហើយការងារកន្លែងណាក៏ដោយចំពោះការងារដែលគ្រោះធម៌កន្លែងណាក៏ដោយបើសិនជាយើងមិនប្រហាត់គឺមិនប្រយ័ត្នគឺគ្រោះធម៌ឯងបាទខ្ញុំចង់និយាយថាការងារអីក៏ដោយតែយើងមិនប្រយ័ត្នគឺគ្រោះធម៌ហើយចឹងកន្លែងនេះបងប្អូនត្រូវចាំថាមកដល់កូរ៉េដំបូងការស្ដាប់របស់យើងគឺពិបាកក្នុងការស្ដាប់ជំនឿកូរ៉េនិយាយអញ្ចឹងកន្លែងចំណុចនេះខ្ញុំចង់ឲ្យបងប្អូនចាប់យកកាយវិការច្រើនជាងការស្ដាប់បាទដំបូងចំណុចដំបូងបាទអញ្ចឹងនៅពេលដែលយើងចាប់យកកាយវិការប៉ុន្តែបើយើងចាប់យកកាយវិការហើយយើងអត់តន់ច្បាស់ទេយើងឲ្យគាត់អញ្ចឹងកូរ៉េគេធ្វើណែនាំយើងគេធ្វើបែបនេះឲ្យយើងមើលអញ្ចឹងគេធ្វើបែបនេះឲ្យយើងមើល
ហើយគេធ្វើណែនាំយើងហ្នឹងគេធ្វើលឿនទៀតបាទគេធ្វើលឿនដល់យើងមើលហើយយើងបើយើងចាប់បានចាប់នៅអាកាយវិការគេធ្វើនឹងបានតែយើងនៅពេលយើងធ្វើកុំធ្វើលឿននឹងគេអីគេឲ្យយើងធ្វើយឺតៗហើយយើងកុំឲ្យព្យាយាមធ្វើលឿននឹងគេវាអាចនឹងខុសនៅប្រការណាមួយបើសិនយើងធ្វើលឿននឹងគេព្រោះយើងមកពីខ្មែរថ្មីថ្មោងអញ្ចឹងការមានដឹកក្រេគឺថ្មីសុទ្ធមកបាទអញ្ចឹងចំណុចនេះគឺយើងចាំបាច់បំផុតគឺត្រូវចាប់លើកាយវិការអញ្ចឹងគេធ្វើទៅយើងចុចយើងចាប់លើកាយវិការទេបាទជាជាងការស្ដាប់តែបន្តិចបានហើយតែយើងចាប់លើកាយវិការឲ្យបានច្រើនហើយបើបងប្អូនអត់ចេះអត់យល់បងប្អូនកុំព្យាយាមធ្វើទាំងស្មានគឺវាអាចខូចខាតប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងក៏ថាបានបើសិនជាបងប្អូនមិនចេះមិនយល់គឺបងប្អូនថាមិនដឹងទៅគឺគេអត់ឲ្យធ្វើទេបាទអញ្ចឹងកាលនេះចំណុចនេះមួយដែលខ្ញុំចង់ប្រាប់បងប្អូនបាទគឺពិបាកស្ដាប់ក្នុងការដែលយើងមកដល់ grade ដំបូងបាទហើយយើងប្រឹងប្រែងបាទហើយចាប់ពីកាលនេះគឺចង់និយាយពីការប្រឹងប្រែងក្នុងការងារជាងការប្រឹងប្រែងធ្វើការបងប្អូនត្រូវដឹងថាម៉ោងធ្វើការនៅទីក្រេអញ្ចឹងពីម៉ោងខ្ញុំឧទាហរណ៍ជាក់ស្ដែងខ្ញុំលើកយកការសរសេរនៅក្នុងចាក់ខ្ញុំគឺចូលម៉ោង8ព្រឹកចេញវិញម៉ោង5ល្ងាចបាទហើយបើសិនជាបងប្អូនមកដល់បងប្អូនធ្វើទៅក្នុងម៉ោងការងារគេឲ្យធ្វើអីយើងធ្វើទៅនៅក្នុងម៉ោងការងារហើយជំនឿក្រេគេអត់ឲ្យយើងទៅណេទេនៅក្នុងម៉ោងការងារគេឲ្យធ្វើនេះធ្វើនោះអញ្ចឹងដល់ម៉ោងអញ្ចឹងទៅបាទយើងធ្វើទៅតាមគេទៅហើយបើសិនជាមានម៉ោងថែមទេយើងប្រឹងថែមម៉ោងទៅធ្វើទៅកុំខ្ជិលកុំច្អូសបាទបាទតស៊ូទៅហើយនៅពេលដែលគេប្រើទៅយើងធ្វើការល្អយើងធ្វើការទៅពេញចិត្តគេអីអញ្ចឹងគឺគេកាន់តែស្រឡាញ់យើងហើយបើយើងឆ្លាតយើងអីអញ្ចឹងបងប្អូនទាំងគ្នាមានភាពឆ្លាតវៃអញ្ចឹងបងប្អូនសូមបងប្អូនទាំងអស់គ្នាប្រើភាពឆ្លាតវៃរបស់បងប្អូនធ្វើការនោះបងប្អូននឹងបានអ្វីដែរល្អល្អទៅតាមនោះបាទអានឹងការប្រឹងប្រែងធ្វើការម៉ោងការងារយើងត្រូវប្រឹងធ្វើទៅធ្វើនេះធ្វើនោះទៅបាទមានម៉ោងថែមយើងថែមទៅធ្វើការកុំឲ្យតមាត់គេទៅវាល្អហើយបាទចំណុចនេះគឺការប្រឹងប្រែងការធ្វើការងារហើយលះបង់ពេលវេលាផ្ទាល់ខ្លួនបាទលះបង់ពេលវេលាផ្ទាល់ខ្លួននេះក៏សំខាន់ដែរគឺខ្ញុំចង់សម្ដៅថាលះបង់ពេលវេលាផ្ទាល់ខ្លួនយ៉ាងម៉េចឧទាហរណ៍កន្លែងយើងចាក់ខ្ញុំចោះអញ្ចឹងខ្ញុំចាក់ខ្ញុំចូលម៉ោង8ព្រឹកចេញមកវិញម៉ោង5ល្ងាចអញ្ចឹងបើសិនជាបងប្អូនចូលមកដូចខ្ញុំទេម៉ោង8ព្រឹកចូលម៉ោង5ល្ងាចចេញបងប្អូនត្រូវលះបង់ពេលវេលាផ្ទាល់ខ្លួនក្នុងមួយថ្ងៃមួយម៉ោងចឹងជនជាតិកូរ៉េគេចង់ឲ្យយើងចេះការងារលឿនលឿនចឹងយើងត្រូវពន្លឿនខ្លួនឯងយើងត្រូវលះបង់ពេលវេលាមួយថ្ងៃយើងត្រូវថែមួយម៉ោងតែមួយម៉ោងនោះអត់បានលុយទេគឺយើងធ្វើមួយម៉ោងហ្នឹងដើម្បីរៀនពីការងារបាទរៀនពីការងារដើម្បីរៀនពីការងារអញ្ចឹងនៅពេលដែលយើងចង់ចេះគឺយើងនឹងចេះបើយើងព្យាយាមរៀនពីការងារហ្នឹងមួយថ្ងៃមួយម៉ោងបើសិនជាអាច
បងប្អូនចង់ចេះលឿន2ម៉ោងទៀតទៅបាទអាហ្នឹងក៏ប្រសើរចំពោះខ្លួនយើងដែរបាទហើយចំណុចនេះហើយចំណុចនេះហើយគឺធ្វើឲ្យយើងដកជាប់នៅក្នុងចិត្តតកាយការ៉េឬក៏ជុនជីការ៉េគឺថាយើងបង្ប្រែងធ្វើការអញ្ចឹងជាយាមលះបង់ពេលវេលាតខ្លួនអញ្ចឹងនៅពេលដែលយើងរៀនច្រើនគឺចេះច្រើនហើយអញ្ចឹងបើយើងចង់ចេះឆាប់ទេគឺយើងត្រូវតែព្យាយាមលះបង់ពេលវេលាតខ្លួនដើម្បីរៀនពីការងារហើយយើងធ្វើល្អយើងបែកកំណត់នៅពេលដែលយើងធ្វើការគឺយើងបែកកំណត់ដែរបែកកំណត់ដូចថាយើងធ្វើកន្លែងនេះរឿងពិបាកអញ្ចឹងដល់ពេលយើងធ្វើទៅយើងបែកទាំងនេះពិបាកយើងសាក់ធ្វើអានេះយើងសាក់ធ្វើអានេះស្រួលយើងធ្វើអាថ្មីអញ្ចឹងនៅពេលនោះជំនាញការ៉េក៏ធ្វើតាមយើងដែរនៅពេលគេធ្វើអាកន្លែងគេធ្លាប់ធ្វើទៅលប់ធ្វើពិបាកអញ្ចឹងយើងគេមកធ្វើរបស់យើងតាមទៅលប់របស់យើងស្រួលគេតម្លាក់របស់គេចោលគេមកធ្វើតាមយើងបាទចំណុចនេះគឺខ្ញុំធ្លាប់ឆ្លងកាត់ហើយបាទហើយចង់ឲ្យបងប្អូនទាំងអស់គ្នាដែលត្រៀមមកក៏ដូចជាចង់មកប្រទេសការ៉េហ្នឹងបានដឹងជួយលះបង់ពេលវេលាទាំងខ្លួននេះគឺសំខាន់ក៏អាចធ្វើឲ្យយើងក្លាយជាពលករគំរូទៅថ្ងៃអនាគតចំណុចនេះគឺជាចំណុចលះបង់ពេលវេលាទាំងខ្លួនបាទចំណុចទី2ការប្រឹងប្រែងនឹងលះបង់ពេលវេលាទាំងខ្លួនបានបញ្ចប់ហើយគេចូលដល់ចំណុចទី3បាទចំណុចទី3គឺចំណុចទី3ខ្ញុំចង់និយាយដល់រឿងរដូវហើយនឹងអាកាសធាតុបាទរដូវគឺបងប្អូនបានរៀនហើយរដូវនៅប្រទេសកូរ៉េគឺមាន4រដូវមានរដូវផ្ការីករដូវក្តៅរដូវត្រជាក់និងរដូវរំហើយស្លឹកឈើជ្រុះបាទនឹងហើយហើយរដូវការិចហ្នឹងវាពីចុងខែ3ហ្នឹងនិយាយពីអាកាសធាតុដែរបាទអាកាសធាតុបើពីខែ3ទៅដល់ខែ5នៅកូរ៉េអាកាសធាតុប្រហែលជាពេលព្រឹកអីធំ5ទៅ20អង្សាអញ្ចឹងបាទអញ្ចឹងអាហ្នឹងពីខែ3ទៅដល់ខែ5ហើយពីខែ6ទៅដល់ខែ8អាហ្នឹងពេញក្តៅហើយបាទអាកាសធាតុពី25ទៅ30អង្សាអាហ្នឹងខែក្តៅហើយពីខែ9ទៅដល់ខែ11អាហ្នឹងចូលដល់រដូវស្លឹកឈើជ្រុះហើយបាទអាហ្នឹងអាកាសធាតុ10ទៅ25អង្សាល្មមទេបាទចូលពីខែ12ចុងខែ11ដើមខែ12រហូតដល់ខែ2ហ្នឹងទៅកាសធាតុគឺចាប់ដើមទៅជាឲ្យសូន្យនឹងសានឹងក្រុមសូន្យអាចដកអញ្ចឹងកាសធាតុបាទហើយចង់បញ្ជាក់កន្លែងនេះថាខ្ញុំធ្លាប់មកកូរ៉េនិយាយថាខ្ញុំមកខែ4ហើយខ្ញុំឆោតថាខ្ញុំឆោតព្រោះថាយើងអត់ដឹងថានៅកូរ៉េគេមានរដូវរបស់គេរដូវគេអាណាទៅជាអាណាក្តៅអីយើងគិតថាហើយយើងគិតថានៅកូរ៉េប្រហែលជាជាក់រហូតណាចូលពួកមើលរឿងតាមទូទស្សន៍ហើយកាលនោះមិនទាន់មានអីទូរស័ព្ទអីណាទំនើបប្រើចុះយើងអត់ដឹងណាពួយអាធំមកខ្មែរបាទពាក់មកពលានចន្ទហោះមានអីពលានចន្ទហោះអ៊ីនឆុនគឺរៀង
ថៅកក់ក្តៅនេះស្រាប់តែមកដល់ធេគូមកដល់ក្រសួងកន្លែងតកាយតយោអូក្តៅចង់អីយ៉ាខ្លួនរៀងចង់រៀងក្តៅហើយបាទហើយបើសិនជាបងប្អូនមកចាំខែ6ខែ8អីពាក់ក្អៅស្ដាងស្ដាងមកកុំពាក់ក្អៅក្រាស់អីព្រោះអាកាសធាតុខែ6ដល់ខែ8នេះគឺក្តៅណាស់ក្តៅហើយបាទអានេះចំពោះរដូវនេះអាកាសធាតុហើយបើមកបើសិនជាបងប្អូនមកចាំខែត្រជាក់ដូចជាខែ11ខែ12អីហ្នឹងខែ6ខែ2បាទដាក់អាវធំមកហើយអាវធំចាំបញ្ជាក់ថាអាវធំបងប្អូនដាក់តែមួយបានហើយបាទគេដាក់តែមួយមកដើម្បីកុំឲ្យខ្ជិះខ្ជិលលុយតែចាំមកដល់កូរ៉េចាំយើងទិញមួយទៀតទៅព្រោះអាវធំមកពីខ្មែរយើងអាចទប់ទល់បានតាកាសធាតុនៅប្រទេសខ្មែរទេមកដល់កូរ៉េពិបាកទប់ណាស់អញ្ចឹងតនៅទិញនៅកូរ៉េនេះចំណុចនេះចាំបញ្ជាក់បងប្អូនកុំឲ្យខ្ជិះខ្ជិលលុយដើម្បីទិញអាវធំមកច្រើនឲ្យរងាបាទបាទតែប៉ុណ្ណឹងចំណុច3រដូវឯហ្នឹងកាសធាតចូលដល់ចំណុចទី4អឺមហូបនិងលំហាត់ប្រាណបាទចំពោះមហូបអឺប្រកាសជាបងប្អូនមកគឺហើយជាពិបាកហូបនៅមហូបកូរ៉េបាទមិនដែលបងប្អូនត្រូវចាំថាចំពោះម្ហូបនៅម្ហូបកូរ៉េក៏មានម្ហូបខ្លះឆ្ងាញ់ម្ហូបខ្លះមិនឆ្ងាញ់ដែរហើយបងប្អូនព្យាយាមសម្របតាមម្ហូបនៅប្រទេសកូរ៉េទៅហើយចំពោះការដាក់គ្រឿងទេសឧបភោគបរិភោគមកពីខ្មែរដាក់ល្មមមកបងប្អូនបាទហើយខ្ញុំព្យាយាមដាក់របស់ដែរហាមឃាត់ដែលក្រសួងណែនាំខ្ញុំឲ្យដាក់មកព្រោះជីអឺជាវាងការជាប់នៅវិលានហោះធ្វើឲ្យរាំងស្ទះដល់អ្នកធ្វើដំណើរជាមួយយើងព្រោះយើងអញ្ចឹងពិបាកដល់គេដតៃចឹងយើងដាក់ណាដែរគេមកហាមឃាត់មកបាទចំពោះម្ហូបយើងព្យាយាមសម្របទៅនឹងម្ហូបកូរ៉េទៅព្រោះយើងនៅនៅប្រទេសកូរ៉េបាទហើយណាមួយចំពោះខែត្រជាក់បើសិនជាយើងហូបម្ហូបកូរ៉េក៏មានគ្រឿងទេសខ្លះវាអាចជួយឲ្យរាងកាយរបស់យើងទប់ទល់នឹងការធាតដែរអញ្ចឹងសម្រាប់ខ្ញុំម្ហូបកូរ៉េគឺខ្ញុំស៊ូមបាទស៊ូមអាចហូបបានបាទគឺវាមានឆ្ងាញ់មានអត់ឆ្ងាញ់អញ្ចឹងណាម្ហូបកូរ៉េបាទទីសងលើចុងផៅក៏ធ្វើគឺណាឆ្ងាញ់ឆ្ងាញ់ទាំងណាអត់ឆ្ងាញ់យើងក៏ស្អាតឆ្ងាញ់ដែរបាទនេះចំពោះម្ហូបហើយលំហាត់ប្រាណបាទចំពោះលំហាត់ប្រាណនេះគឺសំខាន់ដែរសម្រាប់យើងជាពលករជាមនុស្សទូទៅជាមនុស្សទាំងអស់គ្នាគឺសំខាន់លំហាត់ប្រាណនេះខ្មែរយើងនិយាយថាកីឡាជាឧសនបាទហើយចំពោះលំហាត់ប្រាណនេះដែរគឺបងប្អូនគួរតែលះបង់ពេលវេលាមួយថ្ងៃ30នាទីដើម្បីសុខភាពយើងបាទហើយយើងអាចហាត់បានពីខែ4រហូតដល់ខែ10ចុងខែ10ហ្នឹងយើងហាត់បានហើយមួយថ្ងៃ30នាទី20នាទីតើតើយើងហាត់ទៅបាទដើម្បីយើងហាត់ដើម្បីត្រៀមទប់ទល់នៅខែត្រជាក់បាទខ្ញុំ
ខ្ញុំធ្វើបែបនេះព្រោះខ្ញុំមកក្រេមណាថៃខ្ញុំធ្វើបែបនេះមិនថាខ្ញុំមិនឈឺទេខ្ញុំឈឺដែរខ្ញុំធ្លាប់ឈឺមុនមកផ្ទះបាទមុនចាប់ណាត់ខ្ញុំធ្លាប់ឈឺម្ដងដែរផ្ដាសាយធំប៉ុន្តែសុខភាពរឹងមាំល្អដោយសារខ្ញុំបាយទៀងពេលទៅពេលខែក្ដៅអញ្ចឹងលំហាត់ប្រាណយើងលេងកីឡាអញ្ចឹងតែមួយថ្ងៃខ្ញុំចំណាយពេល30នាទីទៅ40អញ្ចឹងខ្ញុំរត់ខ្ញុំលេងបាល់អញ្ចឹងទៅវាធ្វើសុខភាពខ្ញុំវារឹងមាំបាទហើយបងប្អូនចេះហូបស្រាទេយូយូហូបម្ដងទៅកុំព្យាយាមហូបរងថ្ងៃព្រោះស្រាមិនល្អទេដូចខ្ញុំអញ្ចឹងខ្ញុំហូបយូយូម្ដងតែម្ដងដាក់ទៅគ្រប់ឈឺមួយទឹកអីហ្នឹងបាទកុំព្យាយាមហូបគ្រឿងស្រវឹងរងថ្ងៃវាមិនល្អចំពោះសុខភាពទេហើយយើងព្យាយាមហាត់ប្រាណនៅខែក្តៅដើម្បីទទួលអាកាសធាតុនៅខែត្រជាក់ហើយចំណុចទី4នេះមហូបនឹងហាត់ប្រាណបាទចូលដល់ចំណុចទី5គឺជាចំណុចខាងចុងក្រោយហើយនេះគឺចំណុចមួយដែលរៀងតូចប៉ុន្តែបើយើងត្រូវចាំក៏ល្អដែរចំពោះរូបថតនិយាយពីរូបថតចឹងរូបថតបងប្អូនមុននឹងឡើងមកប្រទេសកូរ៉េប្រកាសជាសល់នៅរូបថតផ្ទៃពណ៌សខាងក្រោយបាទ4x6កដោយ3កន្លះគុណនឹង4កន្លះកដោយបើបងប្អូនមាននៅសល់4ឬ5សន្លឹកបងប្អូនដាក់តាមខ្លួនមកបាទព្រោះនៅដល់នៅពេលមកដល់រោងចក្រមកដល់ក្រុមហ៊ុនរបស់បងប្អូនគឺរោងក្រុមហ៊ុនឬរោងចក្របងប្អូននឹងនាំបងប្អូនទៅធ្វើ ID card បាទធ្វើ ID card អាកាតសម្គាល់ជនបរទេសហ្នឹងនិយាយគូគិនជំរុកជើងហ្នឹងបាទគេធ្វើហ្នឹងហើយគេត្រូវការរូបថតមួយសន្លឹកទេតែបងប្អូនមាន4ប្រសន្លឹកក៏ដាក់មកផ្ទៃពណ៌សខាងក្រោយបាទមិនប្រកាន់ទំហំទេ4x6ក៏បាន3កន្លះ4កន្លះក៏បានដែរដាក់មកបាទបាទហើយហ្នឹងហើយហើយមុនបងប្អូនឡើងមកកូរ៉េគឺក្រសួងបានណែនាំពីចំណុចច្រើនហ្នឹងអញ្ចឹងនេះគាត់តែជាចំណុចខ្លះខ្លះដែលខ្ញុំចង់ណែនាំបងប្អូនព្រោះខ្ញុំបានឆ្លងកាត់ក៏ដូចជាបានជួបបាទហើយអាដែរកបោកអញ្ចឹងនៅពេលដែលក្រសួងគេឲ្យណែនាំដាក់កូនកបោកមួយនៅចង្កេះហ្នឹងកបោកចង្កេះហ្នឹងគឺបងប្អូនដាក់ហ្នឹងគឺល្អគឺងាយស្រួលក្នុងការយើងដាក់ passport ដាក់លិខិតឆ្លងដែនណាដាក់ទូរស័ព្ទយើងទៅដាក់ប៊ិចយើងទៅឬក៏ដាក់កូនសភៅយើងទៅគឺល្អបាទកម្ពុជាស្ពាយប្រវត្តិចេះហ្នឹងគឺល្អដើម្បីជៀសវាងក្នុងការយើងផ្លេចបាទបើហើយសម្រាប់5ចំណុចខាងលើនេះក៏ដល់ទីបញ្ចប់ហើយហើយបងសិនជាបងប្អូននឹងអាចពេញចិត្តនៅវីដេអូនេះសូម complete ជួយចុច subscribe ម្នាក់មួយផងណាបងប្អូនទាំងគ្នាដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីតទៅពីប្រទេសកូរ៉េក៏ដូចជាចំណេះដឹងដែលខ្ញុំបានឆ្លងកាត់ក៏ដូចជាបបផ្សោតខ្ញុំនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនមកប្រទេសកូរ៉េជួបតាំងកន្លែងដែលការងារច្រើនច្រើនបានប្រាក់ខែខ្ពស់រੂស្រួលទៅថ្ងៃអនាគតហើយសូមបងប្អូនទាំងអស់គ្នា
ព្យាយាមប្រាភាពឆ្លាតវៃរបស់បងបងប្អូនទាំងគ្នាដើម្បីបំពេញការងារនៅប្រទេសកូរ៉េព្រោះយើងម្នាក់តំណាងឲ្យប្រទេសជាតិយើងមួយអញ្ចឹងបើសិនជាយើងល្អគឺយើងមិនត្រឹមតែអាចជួយខ្លួនយើងទេយើងអាចជួយទៅដល់បងប្អូននៅក្នុងខ្មែរអញ្ចឹងនៅពេលដែលយើងល្អតកាយគឺគេយកខ្មែរមកទៀតហើយអញ្ចឹងបើយើងចង់បង្កើតយើងមិនចង់ទៅយើងទៅផ្ទះអញ្ចឹងតកាយយកខ្មែរមកទៀតអញ្ចឹងក៏យើងបានជាចំណែកមួយចូលរួមជួយទៅដល់សង្គមផងដែរបាទហើយការសង្ខេបពីបបិសោតក៏ដូចជាចំណេះដឹងដែលខ្ញុំឆ្លងកាត់នៅប្រទេសកូរ៉េនៅពេលនេះក៏បានមកដល់ទីបញ្ចប់ហើយសូមជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អជួបតែសេចក្តីសុខអរគុណជំរាបលា